ួយចិត្តកលាំងណាស់គ្រប់លក្ខអូនណាយបងសែនគ្រួយចិត្តកលាំងណាស់គ្រប់លក្ខអូនណាយបងមិនចេញឡើយបងមិនចេញឡើយតបព្រាំងរាជីអើអើក្នុងពេលថ្វាយខ្លួនបំរើអង្គព្រះកាន់រណាក្នុងពេលថ្វាយខ្លួនបំរើអង្គព្រះកាន់រណាសូមអូនមេត្តាសូមអូនមេត្តាជួយបងរីឆោមឆ្លៅពេលជួបឆោមឆ្លៅបងមានរាំងស្មីតាអើអើអូនជួយអប់រំសំដីសំរុំរកអ្នកតូចធំរកអ្នកតូចធំមានមើលមន្ត្រីតាអើរឹកបែបណាមកស្ដាច់ផែនដីបងត្រូវរៀបរឹកបែបណាមកស្ដាច់ផែនដីឲ្យគូគប់បីឲ្យគូគប់បីចំពុះរីជីអើអើជាអ្នកបំរើរក្សាការពីក្នុងនាមជាអ្នកបំរើរក្សាការពីអង្គព្រះរាជជាអង្គព្រះរាជជាឲ្យសំព្រះ